តារាស្រីស៊ិនយូប៊ិនធ្វើឲ្យអ្នកគាំទ្រស្ងប់សរសើរខ្លាំងនៅឈុតគ្រឿងអលង្ការដែលរំលេចដោយតួព្យញ្ជនៈលេខនិងស្រាក់ខ្មែរនេះពេលថ្មីៗនេះតារាស្រីស៊ិនយូប៊ិនដែលយើងស្គាល់ថាជាតារាសម្ដែងដ៏មានឈ្មោះបោះសម្លេងកាន់តែមានប្រជាប្រិយភាពខ្លាំងក្នុងអាជីពសិល្បៈរបស់នាងមិនថានៅក្នុងស្រុកឬនៅក្រៅប្រទេសនោះទេយើងសង្កេតឃើញថានៅប៉ុន្មានខែមុននេះកញ្ញាទើបតែដើរនៅលើកម្រាលព្រំក្រហមនៅប្រទេសបារាំងទទួលបានការស្គាល់សរសើរមិនដាច់ពីមាត់ពេលនេះតារាស្រីរូបនេះបាននាំនៅជោគជ័យថ្មីមួយទៀតជូនកម្ពុជាជាពានរង្វាន់តារាសម្ដែងស្រីដែលមានប្រជាប្រិយភាពប្រចាំឆ្នាំ Popular Actress of the Year ផ្ដល់ដោយកម្មវិធី ASEAN Top Award 2023នៅប្រទេសថៃតែអ្វីដែលកាន់តែពិសេសនោះគឺកញ្ញាតែងតែព្យាយាមបង្ហាញនៅអ្វីដែលជារបស់ខ្មែរទៅលើឆាកអន្តរជាតិជាក់ស្ដែងដូចជាឈុតសម្លៀកបំពាក់និងគ្រឿងអលង្ការដែលកញ្ញាស៊ិនយូប៊ិនពាក់នាពេលប្រកួតពាននេះគឺរំលេចទៅដោយតួព្យញ្ជនៈលេខនិងស្រៈរបស់ខ្មែរមានភាពស្រស់ស្អាតនិងប្លែកភ្នែកទាក់ទាញខ្លាំងនេះបញ្ជាក់តាមការបង្ហោះក្នុងផេករបស់កញ្ញាមានរូបភាពនិងខ្លឹមសារយ៉ាងដូចនេះថាឈុតដែលប៉ាក់ដោយដៃក្បាច់ផ្កាចន្ទរចនាបថបុរាណទម្ងន់ជិត10គីឡូដោយសុផលកាត់ដេរព្រមជាមួយនឹងគ្រឿងអលង្ការភ្ជាប់តួព្យញ្ជនៈលេខនិងស្រៈរបស់ខ្មែរដែលយូប៊ិនតាំងចិត្តលើកបង្ហាញក្នុងកម្មវិធី ASEAN Top Award 2023ខុសត្រូវយ៉ាងណាសំខាន់តែអភ័យទោសផងចាឃើញដូចនេះហើយមានមហាជនអ្នកគាំទ្រជាច្រើនបានចូលទៅ Comment Share អបអរសាទរនិងមានមោទនភាពកាន់តែខ្លាំងចំពោះតារាសម្ដែងរូបនេះផងដែរ